ខានជួបគ្នាយូរហើយនៅដូចដើមនោះអធិស្ឋានតកែកាហ្វេខ្មៅដាក់តកអត់ស្ករអត់ទោះតកែតែក្រូចឆ្មាអត់ស្ករហូបបានយ៉ាងម៉េចមិនញ៉ាំកាហ្វេទេកាលនោះដោយសារធ្វើការរាល់ថ្ងៃធ្វើការ28ម៉ោងទើបត្រូវការកាហ្វេខ្មៅជួយសម្រួលឥឡូវខ្ញុំអត់ធ្វើការទៀតទេគួរតែផឹកតែតកដើម្បីឲ្យសុខភាពល្អវិញកុំនិយាយអញ្ចឹងអីទុកថាទេវតាផ្ដល់ពេលវេលាបន្ថែមឲ្យឯងដើម្បីធ្វើរឿងផ្សេងនឹងដើរឲ្យបានឆ្ងាយសម្រាប់ខ្លះទៅសម្រាប់អញ្ចឹងតើតដេកមកឈូសទើបអាចសម្រាប់បានកុំនិយាយពាក្យអពមង្គលខ្ញុំត្រូវនៅបង់ថ្លៃផ្ទះត្រូវហើយអញ្ចឹងឯងប្រុងធ្វើម៉េចគ្មានធ្វើម៉េចទេធ្វើការងារកប៉ិកកប៉ុកដឹកអាហារឲ្យគេឲ្យតែបានលុយចេះតែទ្រាំធ្វើទៅតែតកអរគុណអញ្ចឹងក៏ល្អដែរធ្លាប់ចង់បដូរអាជីពដែរទេខ្ញុំកាន់កាមេរ៉ាជាច្រើនឆ្នាំហើយមិនអាចចេះតែបដូរទេខ្ញុំមិនទំនេរដូចជាលបងទេលបងជាកេរីខ្ញុំដឹងថាលោកមិនចិត្តល្អម្លឹងទេឯងមិនចូលចិត្តពួកគេមែនទេមានរឿងអីដោះស្រាយគ្នាឲ្យបានច្បាស់ទៅខ្ញុំណែនាំឲ្យស្គាល់មែនហ្គេរីសួស្ដីឈប់សួរខ្ញុំរឿងសម្ភាសទៅបើគុំតែដោយសារនាងនៅ SNK ខ្ញុំក៏មិនអាចខ្លាចជាកណ្ដុលនៅតាមផ្លូវដែរនោះជាអតីតក្រុមហ៊ុនខ្ញុំធ្វើការឥឡូវខ្ញុំតំណាងឲ្យវេទិកាសាធារណៈខ្ញុំមិនខ្វល់ថាជាវេទិកាស្អីទេពួកនាងសិតតែដូចគ្នាដេញតាមការវាយតម្លៃនិងផ្សាយពាណិជ្ជកម្មគេទៅយុពួកនាងយកអស់ខ្ញុំជាអ្នករងថ្មបាក់សារព័ត៌មានមិនសិតតែដូចគ្នាទេសាកសម្ភារឲ្យពួកយើងទៅប្រាប់គ្រប់គ្នាថាក្រុមហ៊ុនបិទមាត់លោកមានតែវិធីនេះទើបជួយលោកបានម្យ៉ាងពេលនេះលោកក៏គ្មានអ្វីត្រូវខាត់បងដែរណែកុំការពីអ្នកដែលធ្វើបាបគេអី Open Platform គឺអាចជួយឯងបាន PM ឆ្ងល់ទេថាហេតុអីខ្ញុំឆ្លើយនឹងបងជាមិនឆ្លើយនឹងឯងមិនពាក់ព័ន្ធថាអ្នកណាស្គាល់គ្នាយូរអ្នកណាជារៀមច្បងទេខ្ញុំគ្រាន់តែមិនចង់ឲ្យពួកអ្នកកសែតតាមរំខានចេះតែនិយាយពីយុត្តិធម៌នឹងទិញបាយហូបបានទេពួកនាងយុត្តិធម៌មែនទេអញ្ចឹងជួលខ្ញុំកាន់កាមេរ៉ាទៅខ្ញុំអាចមានចំណូលហើយខ្ញុំនឹងព្រមសុភាល្អទេអាចបង្កើតជាតំណផលប្រយោជន៍ធ្វើអញ្ចឹងមិនបានទេអញ្ចឹងបានខ្ញុំថាពួកអ្នកកសែតនិយាយកោកថានឹងជួយខ្ញុំតាមពិតអាត្មានិយមណាស់ខ្ញុំល្ងងគ្រប់គ្រាន់ហើយសូមទោសបងជាខ្ញុំទៅមុនហើយអញ្ចឹងអីហ្គេរីខ្ញុំជួយបានតែប៉ុណ្្នឹងទេហ្គេរីគិតថាធ្វើបានឥឡូវធ្វើយ៉ាងម៉េចដើរតាមជំហានដែលមិនចង់ដើរពេលថាស្ថានភាពហូរឈាមក្នុងខួរក្បាលប្តីអ្នកស្រីបានធូរហើយតែគាត់អាចនឹងមិនដឹងខ្លួនឆាប់នេះទេឬឯរហូតទៅខ្ញុំមិនសម្ភាសទេការងារអ្នកកាន់កាមេរ៉ាគឺកាន់កាមេរ៉ាការងារអ្នកសារព័ត៌មានគឺកាន់ក្បាលមីក្រូរាល់ថ្ងៃពួកយើងដេញតាមគោលដៅខ្ញុំជឿថាស្វាមីអ្នកស្រីអាចឆ្លងផុតគ្រោះនេះបានព្រោះគាត់ជាមនុស្សមានការតាំងចិត្តតស៊ូនឹងអត់ធ្មត់ខ្ញុំដឹងថាគាត់ជ្រើសរើសសម្រាប់ពានរង្វាន់ថតរូបភាពល្អបំផុតជាបុគ្គលថតកុនមានទេពកោសល្យដោយសារគ្រោះថ្នាក់បង្កឡើងដោយមនុស្សគាត់អាចនឹងគ្មានឱកាសឡើងទទួលពានរង្វាន់ទេក្រុមហ៊ុនថតកុនព្យាយាមទម្លាក់កំហុសដាក់អ្នកផ្សេងចង់បិទបាំងខ្ញុំដឹងថាអ្នកស្រីពេលនេះវង្វេងវង្វាន់តែស្ងៀមស្ងាត់មិនអាចជួយអ្វីឡើយទឹកចិត្តខ្ញុំចុះខ្ញុំអាចជួយគាត់បានអ្វីដែលសមនឹងទទួលបានមិនថាជាសំណងឬយុត្តិធម៌ឡើយខ្ញុំសង្ឃឹមថាអ្នកស្រីព្រមឲ្យសារព័ត៌មានខ្ញុំសម្ភាសខ្ញុំគិតអ្វីមិនចេញទេខ្ញុំគ្រាន់តែចង់ឲ្យគាត់មិនអីក្រោយការសម្ភាសពួកយើងអាចប្រកាសរៃអង្គាសប្រាក់ដើម្បីជួយសម្រួលបន្ទុកអ្នកស្រីខ្ញុំសង្ឃឹមថាអ្នកស្រីយល់ព្រមនឹងឲ្យសាធារណជនបានដឹងឮពីសម្លេងជនរងគ្រោះឲ្យ SNK ជួយអ្នកស្រីទៅ
និយាយពីអធិពលការផ្សព្វផ្សាយនិងសមត្ថភាពគៀងកងពួកយើងមានប្រៀបជាង ច្រើនថ្ងៃនេះសារព័ត៌មានជាច្រើនតាក់ទងមកខ្ញុំសម្ភារតែខ្ញុំយល់ថាដោយរំខានគាត់សម្រាប់អញ្ចឹងចូលចិត្តជួយមនុស្សតែហេតុអីមិនជួយគេរីគេក្រោកឈរដើម្បីប្តីខ្ញុំឥឡូវគេត្រូវបាត់បង់ការងារធ្វើតើរឿងនេះគួរបន្ទោសអ្នកណាសូមវល់ឈប់តាមរំខានពួកយើងទៀតទៅ សូមបីបងក៏ប្រើល្បិចបញ្ឆោតផ្លូវចិនមើលទៅអស់សង្ឃឹមខ្លាំងហើយលើក្រោយស្រក់ទឹកភ្នែកផងទៅគួរឲ្យអាណិន ពេលឯងសំទៅជាសាធារណៈទឹកភ្នែកក្រពើមិនបានស្រក់ទេឬសមនឹងទទួលកំហុសទៅគ្មានអារម្មណ៍អីសោះ អ្នកណាក៏ធ្លាប់ធ្វើខុសដែរហើយបងក៏ធ្លាប់មានបទពិសោធន៍ដូចគ្នារឿងសំខាន់គឺទទួលស្គាល់កំហុសត្រូវទេលើក្រោយខ្ញុំនឹងឈ្នះមុនបង បានខ្លាំងឈ្នះឥឡូវទៅចាំលើកក្រោយធ្វើស្អី បងម៉ែនមានមនុស្សមករក មករកការងារធ្វើឬគ្រាន់តែមកលេងទេ សូមអបអរក្នុងការរើចូលអอฟហ្វិសថ្មី អាចដើរមើលមកជុំបានកុំឃើញកន្លែងតូចតែមានគ្រប់យ៉ាង និយាយគ្នាបន្តិចករណីបាត់ដងស្ទូចនៅកន្លែងថតកុននេះជារបាយការណ៍ស៊ើបអង្កេតរបស់រដ្ឋាភិបាល ខ្ញុំមិនមែនចាំតែយករបស់ឯងឲ្យទេការផ្ដល់ឲ្យតែមានរបស់ទៅវិញមិនតាន់ព្រមព្រៀងគ្នាខ្ញុំនឹងមិនតាន់ទទួលសំណើឡើយចង់ឲ្យជួយទម្លាយព័ត៌មានសម្ងាត់ឲ្យឯងសម្ដែងធ្វើអ្នកដោះស្រាយនៅមុខ ISO ឈប់ធ្វើពុតទៅបងចង់បានរបាយការណ៍នេះឥឡូវគ្មានអ្នកណាទទួលសម្ភារទេបងក៏មិនតាន់បានព័ត៌មានយប់នេះមិនផ្សាយទេ ហេតុអីរើយកពួកយើង ខ្ញុំគិតថាស្ថានភាពពួកយើងស្តៀងគ្នាខ្ញុំមានមេកាយម្នាក់បងមានស្ថានីយ៍ធំធ្វើការក្រោមគេវាមិនស្រួលទេខ្ញុំថាពួកយើងចាប់ដៃគ្នាបានគិតមើលទៅ អ្នកជំនាញសង្គ្រោះបន្ទាន់នៅទីតាំងថតក្រុមហ៊ុនថតកុនមិនបានទិញធានារ៉ាប់រងឲ្យក្រុមការងារព័ត៌មានអស់នេះខ្ញុំមានហើយដូច្នេះបើតាមបច្ចេកទេសរាល់ពេលចល័តដងសន្ទូចម្ដងត្រូវមានវិស្វករជំនាញច្បាស់លាស់ធ្វើការត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយធ្វើបែបនេះត្រូវការចំណាយធនធានច្រើនក្រុមហ៊ុនដែលគិតតែពីផលចំណេញមិនធ្វើរឿងហ្នឹងទេ ក្រុមហ៊ុនថតកុនបានបដិសេធរឿងនេះនិងបានទម្លាក់កំហុសទៅឲ្យក្រុមការងារពួកគេច្បាស់ជាកំពុងរងចាំរឿងស្ងប់ស្ងាត់និងអាចចាប់ផ្ដើមធ្វើការវិញ ខ្ញុំមិនប្រើមនុស្សសញ្ចេតនាតែផ្ដាស់ទេខ្ញុំឲ្យឯង1ម៉ោងដើម្បីរៀបចំខ្លួនអាចធ្វើបានឬអត់ពឹងលើខ្លួនឯងហើយ ខ្ញុំបានគិតពីរបៀបដោះស្រាយរួចហើយមិនត្រូវការរៀបចំតែខ្ញុំមានរឿងចង់ប្រាំរបាយការណ៍នេះខ្ញុំឲ្យបងមុនអ្នកផ្សេង1ម៉ោងប៉ុណ្ណោះ ចូលមក តើបានដំណឹងមកថាវិនហ៊ុយស៊ីនបានរបាយការណ៍ស៊ើបអង្កេតដងស្ទូចពីប៉ូលីសគួរតែផ្សាយឆាប់ៗនេះ ពួកគេជួយបានឯកសារផ្ទៃក្នុងនាងមានអ្នកជួយ ខ្ញុំនិយាយនឹងនាងហើយនាងធ្វើតាមវិធីនាងតាមជំនាញនិងវិធីសាស្ត្រនាងវាមិនចម្លែកទេ ក៏មកលឿនចង់ពេកដែរមិនបានជានាងដឹង នាងខលមកបញ្ជាក់ខ្ញុំច្បាស់ជាមិនប្រាប់នាងហើយតែខ្ញុំប្រកាសថានាងនឹងទៅសួរអ្នកផ្សេងពេលណាបញ្ជាក់បាននាងនឹងផ្សាយភ្លាម បើវេទិកាសាធារណៈផ្សាយមុនជើងធ្វើសន្និសិទមហាជននឹងថាជើងដើរក្រោយទៀតហើយ ខ្ញុំបានត្រៀមរួចហើយយើងគួរចេញសន្និសិទកាសែតភ្លាមខណៈពេលចេញរបាយការណ៍ទៅសារព័ត៌មានទាំងនោះទី ថ្មីនេះមានគ្រោះថ្នាក់កើតឡើងនៅទីតាំងថតកុនដោយសារមានការបាក់រលំទម្រលើកមុនប៉ូលីសបញ្ចប់ការស៊ើបអង្កេតដំណើរការដំបូងហើយយោងទៅតាមរបាយការណ៍ក្រុមហ៊ុនផលិតកុនពិតជាបានធ្វើប្រហែលនៅក្នុងការងារបណ្ដាលឲ្យមានគ្រោះថ្នាក់កើតឡើងបែបនេះ ឲ្យពួកគេ ស្នាដៃកូនចៅជាកិត្តិយសមេកាយ
បន្ទាប់ដល់វគ្គសំណួរចម្លើយអញ្ជើញលោកនៅជួរមុខគេ ខ្ញុំមកពី ANK តើរដ្ឋាភិបាលនឹងចាត់វិធានការបែបណាដើម្បីគ្រប់គ្រងស្តង់ដារសុវត្ថិភាពនៅទីតាំងថតកុននោះហើយនឹងបង្ការកុំឲ្យមានគ្រោះថ្នាក់ទៀត យើងនឹងរៀបចំកិច្ចប្រជុំរវាងអ្នកជំនាញនិងឧស្សាហកម្មធានាថាបុគ្គលិកទាំងអស់មានបរិយាកាសការងារមានសុវត្ថិភាពចំពោះវិសោធនកម្មច្បាប់យើងនឹងពិគ្រោះជាមួយផ្នែកយុតិធម៌ កញ្ញានៅកណ្ដាលជួរទី វេទិកាមហាជនសៀវម៉ាន់ជឺក្រុមហ៊ុនថតកុនមិនទិញធានារ៉ាប់រងឲ្យបុគ្គលិកខ្លួនទេធ្វើឲ្យអ្នករបួសពិបាកទាមទារសំណងតែច្បាប់សំណងនយោជិតអាចជួយពួកគេទេ រាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះបទបញ្ញត្តិនេះបដិញ្ញាបង្កើតបរិយាកាសការងារនិងអាជីវកម្មប្រកបដោយសុខដុមរមនាតទៅពួកយើងនឹងធ្វើការជាមួយវិស័យច្បាប់ការពារកម្ពុជាជួយគ្មានឱកាសជាចំណេញ ឆ្កែដែលមិនទាន់ខំម្ចាស់ ពីក្រោយជានឹងចេញសេចក្តីប្រកាសដល់អ្នកគ្រប់គ្នារដ្ឋាភិបាលបានយកចិត្តទុកដាក់លើបញ្ហានេះណាស់មិនឲ្យមានបញ្ហាធ្វើប្រហែលណាប៉ះពាល់ដល់សុវត្ថិភាពកម្មករឡើយសូមអរគុណ សារព័ត៌មានថ្ងៃនេះមានតែប៉ុណ្ណឹងអរគុណទាំងអស់គ្នា ខាធីធ្វើបានល្អណាស់ ពួកគេចង់និយាយយ៉ាងម៉េចក៏បានច្បាស់ណាស់កាន់ជើងក្រុមហ៊ុននោះច្រើនថ្ងៃហើយពួកគេមានមកមើលប៉ាទេ សមាជិកគ្រួសារមិនហ៊ាននិយាយផងក្រុមហ៊ុនថតកុនច្បាស់ជាបង្រួមរឿងឲ្យកាន់តែតូចការធ្វើប្រហែសក្នុងការរាយការណ៍គ្រាន់តែជាជំហានដំបូងដើម្បីឲ្យបញ្ហានេះកាន់តែផ្ទុះឡើងត្រូវធ្វើឲ្យឃើញថាគ្រោះថ្នាក់ប៉ាអីមិនមែនជារឿងកាត់ឡើងដោយចៃដន្យតែជាចំណុចខ្វះខាតរបស់ក្រុមហ៊ុនអ្នកស្រីថាត្រូវសារព័ត៌មានប្រើប្រាស់តែធ្លាប់គិតចង់ប្រើប្រាស់សារព័ត៌មានវិញទេរដ្ឋាភិបាលក្រុមហ៊ុនធានារ៉ាប់រងក្រុមហ៊ុនថតកុនការបរិច្ចាគមហាជនបើមានពួកគេជួយអ្នកស្រីនឹងស្រាតបន្ទុកខ្ញុំបានត្រៀមរបាយការណ៍នេះឲ្យអ្នកស្រីហើយអ្នកស្រីចង់តស៊ូតែម្នាក់ឯងឬចង់ឲ្យហុងកុងទាំងមូលឈរជាមួយសម្រាប់ចិត្តទៅ លបងជាខ្ញុំត្រូវការលបងជួយ ធ្វើឲ្យបងម៉ែនខឹងទៀតហើយខ្ញុំដឹង PM ធ្វើបាបឯងមែនទេបានខ្ញុំនឹងទៅបដៅគេចេញ មិនមែនទេខ្ញុំចង់មកសម្ភារលបង សម្ភារខ្ញុំអញ្ចឹងហេតុអីខ្ញុំមិនមែនជាអ្នកល្បីទេកុំប្រាប់ណាថាឯងគិតបានតែប៉ុណ្ណឹង ខ្ញុំចង់សួរលបងពីរឿងក្តីស្ដេចចៅកាលពីមុនចង់សួរពីអារម្មណ៍ពេលជប់កាន់កាមេរ៉ាបន្ទាប់ពីជួបគ្រោះថ្នាក់បទពិសោធន៍របស់លបងបំផុសគំនិតដល់ហ្គេរីដល់បងប៉ាធំនិងក្រុមការងារទាំងអស់ក្នុងឧស្សាហកម្មនេះពួកគេសុទ្ធតែជួបការលំបាកតែមានការជំរុញរបស់លបងពួកគេនឹងមិនអស់សង្ឃឹម 10 ឆ្នាំទើបខ្ញុំអាចងើបឈរវិញបានឥឡូវចង់ឲ្យខ្ញុំបើកចំហដំបៅឲ្យគ្រប់គ្នាមើលខ្ញុំសុំបង តែសាច់រឿងល្បីមានការតស៊ូមានភាពកក់ក្ដៅនិងមានមនោសញ្ចេតនាវាមានតម្លៃខ្លាំងណាស់អាចជួយមនុស្សជួយបំផុសបំផុលស្មារតីពួកគេ មិនទាន់ត្រៀមខ្លួនទេ ខ្ញុំយល់ថាលបងត្រូវការពេលកិនអញ្ចឹងពេលត្រៀមខ្លួនរួចតាក់ទងទៅខ្ញុំចាំបងឈប់រំខានលបងហើយ 5 ថ្ងៃបន្ទាប់ពីបាក់រលំដងស្ទូចនៅកំឡុងពេលថតកុននោះលោកប៉ែធំអ្នកកាន់កាមេរ៉ាត្រូវដងស្ទូចទម្ងន់ 9 តោនធ្លាក់ពីលើនៅមិនទាន់ដឹងខ្លួនថ្ងៃនេះយើងបានអញ្ជើញក្រុមគ្រួសារគាត់មកការងារវិស័យនេះកាន់តែលំបាកការថតត្រូវបញ្ចប់ក្នុងពេល 7 ថ្ងៃដើម្បីកាត់បន្ថយចំណាយបន្លឺការងារក្នុងមួយសប្តាហ៍ពួកគេត្រូវថតជាង 10 ប្លង់មួយថ្ងៃត្រូវធ្វើការ 18 ម៉ោង រៀងរាល់ព្រឹកខ្ញុំត្រូវមើលចានដែលគ្មានទឹកស៊ុបនៅលើតុដើម្បីដឹងថាប្តីខ្ញុំគាត់មកផ្ទះឬអត់តែពេលនេះខ្ញុំមិនដឹងថាគាត់នឹងអាចបានមកហុតស៊ុបដែលខ្ញុំធ្វើទៀតឬមួយក៏អត់នោះទេ បើសិនជាត្រូវការអាចសម្រាប់សិនបាន មិនមែនតែគ្រូសាពួកខ្ញុំទេដែលរងទងក្រុមការងារប្តីរបស់ខ្ញុំ គេនិយាយការពិតចុងក្រោយឧស្សាហកម្មនេះទាំងមូលដាក់គេក្នុងបញ្ជីខ្មៅគ្មានការងារធ្វើគ្មានអាហារចិញ្ចឹមក្រពះ បងម៉ែនអន្តបទដំងផ្សាយពួកយើងត្រៀមអស់ហើយតែប្រពន្ធរបស់គាត់ស្រាប់តែទៅ SNK បង្កបញ្ហាដល់ពួកយើង
ដើម្បីទាញប្រយោជន៍ពីប្រព័ន្ធផ្សព្វផ្សាយច្បាស់ជាត្រូវទៅប៉ុស្តិ៍ធំម្នាក់សិតតែចង់បានផលចំណេញរៀងខ្លួនបងមិនខឹងទេខឹងបានអីមកវិញគួរតែគិតពីផលវិជ្ជមានពួកគេជ្រើសរើស SNK ឲ្យជួយអញ្ចឹងគ្រួសារលោកប៉ៅអាចមានជីវភាពប្រសើរឡើងចាំមែនការសុភារបស់យើងមិនមាននៅក្នុងនេះសោះ5ថ្ងៃបន្ទាប់ពីបាក់រលំដងស្ទូចនៅកំឡុងពេលថតកុននោះលោកប៉ាធំអ្នកកាន់កាមេរ៉ាត្រូវដងស្ទូចទម្ងន់9តោនធ្លាក់ពីលើនៅមិនទាន់ដឹងខ្លួនថ្ងៃនេះយើងបានអញ្ជើញក្រុមគ្រួសារគាត់មកគឺឃ្លានេះហើយទម្ងន់9តោនធ្ងន់ប៉ុណ្ណាទៅប្រកបជាត្រូវការវិស្វករសំណង់គណនាកម្លាំងបន្ទកិច្ចនោះប្រៀបដូចជាបន្ថៅយៈកម្មទៅលើអ្នកកាន់កាមេរ៉ាយ៉ាងខុសខើបែបនេះទើបទស្សនិកជនយល់ថាឈឺចាប់នៅមីទៀតនៅត្រង់នេះការយំត្រូវតែថតឲ្យចិត្តទៅមើលទៅជាស្អីទៅនៅមីទៀត make up ស្អីទៅផាត់មុខមើលទៅកំសត់ណាស់គួរឲ្យអាណិតជាងបានអត្រាវាតម្លៃខ្ពស់3ចំណុចល្អហើយអ្នកផ្សាយពាណិជ្ជកម្មមិនរអ៊ូអ្នកស្រីហ្វាំងពេញចិនអញ្ចឹងល្អហើយរឿងដែលសំខាន់បំផុតអ្នកខ្លះជួយខ្លួនឯងរួចពីគ្រោះដែលខ្លួនឯងគឺជាអ្នកបង្កឡើងធ្វើបានល្អទាហានត្រួតត្រាយបានឆ្លងផុតទាហានឯកោម្នាក់គឺប្រញាប់ប្រញាល់ទៅមុខនៅទីបញ្ចប់វានឹងខ្លាយទៅជាស្អីទៅលុយសំណងបានពីក្រុមហ៊ុនថតកុនដោះស្រាយបានថ្លៃថ្នាំតិចតួចពួកយើងគ្មានប្រាក់គ្រប់គ្រាន់ក្នុងការបង់ថ្លៃវះកាត់ខួរក្បាលប៉ានោះទេបើពួកយើងមិនធ្វើអីទេដូចជាបោះបង់ការព្យាបាលប៉ាអញ្ចឹងគាត់នឹងត្រូវសន្លប់រហូតទៅមិនអាចក្រោកមកវិញឬក៏ថតកុនបានទៀតទេហួសហេតុពេកហើយឲ្យលុយឲ្យនៅឲ្យស្ងៀមស្មើជាលុយបំបិតនេះមិនហៅថាសំណងទេក្រុមហ៊ុនថតកុនមិនដែលទទួលកំហុសទេសុំទោសម៉ាក់ខ្ញុំខ្លាចតែខ្ញុំមិនខ្លាចទេទូរស័ព្ទប៉ាត្រូវបិទចោលរហូតមិនដឹងថាក្នុងនេះមានអ្វីអាចជួយបានអត់មានគ្រប់យ៉ាងក្នុងនេះសុទ្ធតែជួយបានបើឯងមានភាពក្លាហានក្រោកឈរកាន់តែជួយថែមទៀតខ្ញុំនឹងប្រើកម្មវិធីស្ដារទិន្នន័យក្រែងលោកអាចជួយបានខ្ញុំមិនដែលទុកចិត្តអ្នកសារព័ត៌មានទេតែខ្ញុំជឿថាវេទិកាមហាជនពិតជាចង់ជួយមនុស្សមែនមិនដូច SNK ទេលើកនេះខ្ញុំពិតជាត្រូវការបងជួយណាស់មិនមែនគ្រប់យ៉ាងសុទ្ធតែខ្មៅនិងសទេឯងមិនបាច់នៅម្ខាងណាក៏បានខ្ញុំនឹងព្យាយាមឲ្យអស់លទ្ធភាពឯងពិតជាក្មេងក្លាហានណាស់កូនស្រីថ្ងៃនេះប៉ានឹងឡើងជីកន្ត្រកនេះហើយកន្ត្រកនេះឡើងទៅខ្ពស់ខ្លាំងណាស់មើលនេះក្នុងកន្ត្រកនេះដាក់ដងកាមេរ៉ាបានទៀតលយដែរទៀតកូនស្រីលោកប៉ាធំសម្រាប់ចិត្តយល់ព្រមសម្ភារហើយនាងក្លាហានណាស់នាងឲ្យវីដេអូនេះមកពួកយើងដែរខ្ញុំមិនសម្ភារកាសែតតូចតាចទេវេទិកាមហាជនថ្មីត្បិតតែស្ថាប័នតូចតែយើងមានវិជ្ជាជីវៈវេទិកាមហាជននេះមិនធ្លាប់លើទេខ្ញុំមិនស្គាល់ជាស្អីផងចុះ SNK នាងជាតួឯកស្រីជាសាក្សីនឹងមានរបួសមានគុណភាពក្នុងការរាយការណ៍គ្មានអ្វីនិយាយទេអ្នកកាមេរ៉ាអ្នកផាត់មុងជំនួយការតារាសម្ដែងរួមទាំងនាងគ្រប់អ្នករបួសបានសំណងពីក្រុមហ៊ុនធានារ៉ាប់រងឬកំពុងកិច្ចមុងគ្មានអ្វីនិយាយទេគ្មានអ្វីនិយាយទេឬគ្មានភាពជឿជាក់ឬគ្មានភាពក្លាហានខ្ញុំនិយាយគ្មានអ្វីនិយាយទេខ្ញុំត្រូវតែធ្វើការកុំរំខានខ្ញុំលោកប៉ាធំធ្លាក់ខ្លួនបែបនេះមិនអាណិតគាត់ទេPenguin ជាសត្វមានភាពអត់ធ្មត់តែបើសិនមានម្នាក់ដឹកនាំអ្នកផ្សេងទៀតឲ្យហាយចូលទៅក្នុងសមុទ្រដែលគ្មានអ្នកណាស្គាល់ពិតណាស់វាគ្រោះថ្នាក់ខ្លាំងអាចនឹងត្រូវតោសមុទ្រចាប់ស៊ីតែពួកគេក៏មានឱកាសរីករាយនៃចំណីដែលមានក្នុងសមុទ្រជាជោគជ័យឬជាអន្ទាក់អាស្រ័យលើហ៊ានលោតចូលឬអត់ខ្ញុំនៅក្នុងវិស័យនេះយូរហើយតែនេះជាលើកទី1ដែលគេហៅខ្ញុំថតតួឯងខ្ញុំចង់អរគុណដល់បងប៉ៅធំដែលនាំខ្ញុំចូលវិស័យនេះជាពានតួឯកស្រីឆ្នាំក្នុងភាពយន្តខ្នាតខ្លីខ្ញុំសូមសន្យាពេលឈ្នះរង្វាន់ភាពយន្តហុងកុងនឹងអរគុណលបងទីវីដេអូនេះរកឃើញក្នុងទូរស័ព្ទលោកប៉ៅធំតែគួរឲ្យស្ដាយ
តួនាងលើកពៀនម្ដងទៀតក៏គាត់មិនបានឃើញដែររងចាំកាន់តែយូរឱកាសជួយបានមានកាន់តែតែងរាល់ពេលគាត់ដេកនៅលើគ្រែពេនសាច់ដុំចាប់ផ្ដើមចុះខ្សោយគាត់អាចនឹងមិនអាចកាន់កាមេរ៉ាម្ដងទៀតឬមិនអាចថតនាងបានទៀតទេ សំទោសផង សានាងនឹងព្រមសម្ភារអញ្ចឹងគិតថានាងរើសយកបងឬក៏យកខ្ញុំតែខ្ញុំមានវីដេអូផ្ដាច់មុខមិនយុត្តិធម៌ចំពោះបងទេកូនស្រីគាត់ទុកចិត្តឯងនោះជាភាពខ្លាំងមួយដែរបើចុងក្រោយពួកគេសម្រេចទៅរក SNK ខ្ញុំនឹងឲ្យវីដេអូនោះទៅបងអ្នកគ្រូសួរបងម៉ែនហើយនៅផ្សាយព័ត៌មានមិនសំខាន់លើការឈ្នះចាញ់ទេពួកយើងអាចឈ្នះទាំងពីរនាក់ខ្ញុំជឿថាកាលណាមានមនុស្សនិយាយពីវាច្រើនពួកយើងអាចចុះផ្សាយទាំងពីរអាចជួយលោកប៉ែធំនិងគ្រួសារគាត់ពួកយើងគួរធ្វើជាឧទាហរណ៍ល្អមនុស្សកាន់តែកើនការពិតនឹងកាន់តែឆាប់ចេញចាំមើលនាងសម្រេចចិត្តទៅរួចពួកយើងទាំងពីរគួរតែធ្វើរឿងអ្វីម្យ៉ាងអញ្ចឹងបងចង់សួរសំណួរអីខ្លះគ្មានអីត្រូវនិយាយទេតើនាងយល់យ៉ាងណាចំពោះវិធីដោះស្រាយបញ្ហារបស់ពួកគេ លើកនេះខ្ញុំមិនដឹងថាពួកគេមិនទិញធានារ៉ាប់រងឲ្យបុគ្គលិកទេមិនថាបើកប្រាក់ខែយឺតឬក៏បើកបានតិចតួចទេក៏នៅតែមានអ្នកស្ម័គ្រចិត្តធ្វើការវិស័យនេះតូចចង្អៀតណាស់គ្រប់គ្នាសុទ្ធតែចង់ធ្វើអ្វីបានជាមុខជាមុន មកខាងនេះនិយាយគ្នាបន្តិច ស្រ័យទៅមានកាយលបង ណែយ៉ាងម៉េចនឹងទៅសួរលោកណាក៏កញ្ញានៃដាក់ច្បាប់សម្រាប់ដែរចង់ពជាពេលមិនបើកលុយឲ្យដល់ពេលណា ហាមិនមែនចឹងទេលបងគឺថាថតលើកញ្ចប់ថាវិការផលិតករចាប់ដើមរੂហើយចាំបន្តិចទៀតទៅនៅពេលដែលផលិតករមានអារម្មណ៍ល្អចាំសួរគាត់ ខ្ញុំ ទៀត តែឯងមិនអីទេតែគ្រួសារខ្ញុំត្រូវការចិញ្ចឹមកាពះ ខ្ញុំយល់ធ្វើចិត្តចាក់សិនទៅ លោកណាក៏ចាំដែរ ឲ្យចុះមិនអីទេ បើម្នាក់ឈឺធ្វើការមិនកើតពួកគេនឹងរកអ្នកផ្សេងមកជំនួសធ្វើការដល់ដេកលើក្រែពេរួចបដូរការងារថ្មីវាជាធម្មតាហើយរាល់ឆ្នាំមានក្មេងៗបញ្ចប់ការសិក្សាដណ្ដើមគ្នាចូលធ្វើការ ឃើញមុខទួជំនួសហើយទៅមុខបន្តិចបានទៀត មិនលឺទេរំកាយទៅមុខបន្តិចទៅ បានទេវាហាត់20ណាស់ឲ្យពួកគេចុះ រ សំ ំ បោ កាយតែបន្តិចចាំបាច់ចត់ធ្វើអីគឺពេញហើយ គឺតែចឹងឯង ត្រៀម3 2 1 action តាំងពីខ្ញុំកើតមកមិនដែលឃើញប៉ានៅឆ្ងាយកាមេរ៉ាទេមានពេលខ្លាំងខ្ញុំចំណែនដែលគាត់ស្រឡាញ់ការងារច្រើនជាងខ្ញុំនឹងម៉ាគាត់ហ៊ានឡើងភ្នំចុះទឹកសមុទ្រដើម្បីតែថតបានប្លង់ស្អាតស្អាតឈ្នះពានឬមានអ្នកស្គាល់គាត់ឬអត់គាត់មិនអាចខ្វល់ទេច្រើនឆ្នាំមកនេះគាត់ខំប្រឹងធ្វើការណាគាត់មិនដែលធ្វើឲ្យអ្នកណាខកចិត្តទេគឺអ្នកស្ងៀមស្ងាត់ដែលធ្វើឲ្យប៉ាខ្ញុំខកចិត្តអ្នកបង្ករឿងបែកជាមិនបានទទួលពិន័យអ្នកដែលឈប់មើលបែកជាស្ងាត់ខ្ញុំដឹងថាទោះព័ត៌មានថ្ងៃនេះល្បីខ្លាំងប៉ុណ្ណាក៏មិនអាចផ្លាស់ប្ដូរអ្វីដែរព្រោះថាគ្រប់គ្នានឹងជ្រើសរើសសភាពស្ងប់ស្ងៀមតើតាបញ្ហាធ្លាក់លើខ្លួនឯងផ្ទាល់តែបញ្ហាដដែលនឹងបន្តកើតឡើងលើកនេះខ្ញុំនិយាយមិនដើម្បីតែប៉ាខ្ញុំទេតែជនរងគ្រោះនឹងមានហើយមានទៀត ឯងមិនអាចកោតទេមានពួកយើងនៅហើយ ពេលកម្មករខ្លាចជាឧបករណ៍រលួយឲ្យពួកថាកែប្រសិទ្ធភាពនិងប្រយោជន៍តែងតែនាំមុខតែជារឿងស្ងប់ស្ងាត់ទេមិនមែនតែអ្នកធ្វើការឯករាជ្យដែលមានបញ្ហាបុគ្គលិកកងត្រាខ្លីក៏ដូចគ្នានៅគ្រប់ឧស្សាហកម្មគឺដូចតែគ្នាបើបញ្ហានេះនៅតែបន្តកើតឡើងការប្រើប្រាស់និងគៀបសង្កត់កម្មករឧស្សាហកម្មនឹងត្រូវជួបវិបត្តិយូរ នៅក្រោមជញ្ជាំងខ្ពស់សន្លឹមធ្វើមិនទៅដឹងថាពងមាន់មិនត្រូវគេជន់ឈ្លីទាមទារយុត្តិធម៌របៀបណាទៅមិនត្រូវគេធ្វើបាបវិវាទដែលហៅថាធ្វើការឲ្យខ្លួនជាក់ស្ដែងត្រូវកេងប្រវ័ញ្ចកើតឡើងគ្រប់ពេលហេតុការណ៍នេះបានបាក់វាំងននខ្មៅក្រោយភាពស៊ីវិល័យរដ្ឋាភិបាលក្រុមហ៊ុនឯកជននិងរដ្ឋគួរតែគិតឡើងវិញពីសិទ្ធិការពារកម្មករ បើក្រុមហ៊ុនធ្វើតាមការណែនាំរបស់រដ្ឋាភិបាលរឿងនេះក៏មិនកើតឡើងដែរជនខិលខូចមួយចំនួនកឹបកេងពីលើអ្នករងគ្រោះគឺជាបុគ្គលិកបើអ្នកជាបុគ្គលិករបស់គេហើយជួបនឹងរឿងអយុត្តិធម៌ត្រូវបដិសេធហើយប្តឹងទៅមន្ត្រីសាធារណៈ គិតថាស្រួលណាស់ទៅ គ្រាន់តែចង់បានការយកចិត្តទុកដាក់តិចតួចប្រគល់ឲ្យអ្វីដែលពួកគេចង់បាននិងព្រមធ្វើការឲ្យយើង ប្រកែកមិនបានទេនាងពូកែបញ្ចុះមនុស្ស អរគុណ អើយ អរគុណ អើយ អរគុណ អើយ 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 អើយ
លោកប្រធាន លោកប្រធាន ត្រៀមសេចក្តីថ្លែងការណ៍ស្តីពីការធ្វើបហេរបស់រដ្ឋត្រៀមហើយតែមើលទៅប្រហែលជាទុកចោលសិន នេះដោយសារតែការគិតគូរទុកមុនរបស់ Stephen និយាយគ្នាចាស់ខ្ញុំទៅធ្វើការហើយ លើកនេះខ្ញុំមើលឃើញបញ្ហាកើតឡើងមកពីខាងណាជំហានដំបូងដោះស្រាយបញ្ហាទទួលស្គាល់កំហុសបញ្ជាក់ឲ្យឃើញច្បាស់ថាគឺជាកំហុសមនុស្សមិនមែនចន្លោះប្រហោងច្បាប់ត្រូវបង្កើនការផ្សព្វផ្សាយអប់រំលោកប្រធានក្រសួងការងារនឹងធ្វើសន្និសីទឆាប់បើសិនជាលោកបង្ហាញខ្លួនឲ្យខាងព័ត៌មានបានឃើញនោះកាន់តែប្រសើរ ធ្វើការបានល្អ ខ្ញុំនិយាយត្រង់ទៅតែនេះក៏ព្រោះតែខាតធីនឹងជំនាញក្នុងការងារនេះណា អូសូម្បីតែលោកក៏និយាយអញ្ចឹងទៅហើយមើលទៅនាងពិតជាធ្វើការបានល្អណាស់ ហេតុអីការខំប្រឹងយើងគ្រប់គ្នានៅមិនទទួលបានព័ត៌មានផ្ដាច់មុខហើយចំនួនអ្នកចូលមើលនៅតែមិនទាន់ល្អ ចុងឆ្នេះចំនួនអ្នកចូលមើលត្រូវធ្វើម្ដងបន្តិចមិនអាចបដូរត្រឹមឲ្យជប់ទេ អត្រាវាតម្លៃពាណិជ្ជកម្មខ្ញុំអាចយល់តែហេតុអីអ្នកសម្ភារនៅតែទៅ SNK ក្មេងស្រីនោះមករកពួកយើងមុនតារាស្រីនោះក៏ដូចគ្នាភ្លាមពួកគេទៅសម្ភារទាំងសងខាងអញ្ចឹងហ៎តែដើម្បីតែលុយឬយ៉ាងណា មិនតាក់ទងនឹងលុយទេខ្ញុំមានកិច្ចព្រមព្រៀងសម្ងាត់ជាមួយ SNK មួយបដូរមួយ កិច្ចព្រមព្រៀងបញ្ជាក់ថាមានអ្វីចំណេញអ្វីដែលអញធ្វើគឺបន្ទាបតម្លៃខ្លួនខ្ញុំគួរណាស់តែយកពួកគេទាំងពីរដោយខ្លួនឯង គឺថាចំណុចសំខាន់នៅក្នុងការផ្សព្វផ្សាយគឺដើម្បីជួយពួកគេត្រូវអត់ នេះមិនមែនកម្មវិធីសប្បុរសធម៌ការធ្វើខ្លួនស្លូតបូតគិតគូរពីអ្នកដទៃមិនស៊ីគ្នានឹងអាជីវកម្មយើងទេយើងតែងដើរយឺតជាងគេមួយជំហានមិនមែនមានតែការយើងមិនល្អទេក៏មិនពាក់ព័ន្ធនឹង SNK ជាស្ថាប័នធំដែរបញ្ហាគឺស្ថិតនៅលើមនុស្សម្នាក់សូម្បីឯងមិនជឿថា Open Platform មានឥទ្ធិពលជាង SNK ឲ្យមហាជនជឿបានយ៉ាងម៉េចឯងនិយាយខ្លួនឯងទេគោលដៅ Open Platform គឺប្រើជីវិតដើម្បីជាឥទ្ធិពលដល់ជីវិតយល់ទេអ្នកនាងអធិស្ឋានជួយមានទំនុកចិត្តលើខ្លួនឯងបន្តិចទៅ កុំខឹងពេកទៅមើលលាវយិនខ្ញុំគិតរួចហើយខ្ញុំព្រមធ្វើការសម្ភាស លបងជា ខ្ញុំឈ្មោះឈិនស៊ឺជាខ្ញុំក៏ជាជនរងគ្រោះម្នាក់ក្នុងគ្រោះថ្នាក់ការងារដែរតែខ្ញុំសំណាងព្រោះក្រុមហ៊ុនខ្ញុំធ្វើការតាមច្បាប់ទិញធានារ៉ាប់រងឲ្យបុគ្គលិកទើបខ្ញុំទទួលបានសំណងដែលសមទទួលបាននិងក៏អាចដើរបានវិញតាំងពីពេលនោះមកខ្ញុំក៏បដូរទៅធ្វើការងារផ្សេងគឺថាមូលហេតុដែលថ្ងៃនេះខ្ញុំឡើងសម្ភាសនោះគឺដោយសារបុគ្គលិកទាំងអស់ពួកគេសុទ្ធតែជាបុគ្គលិកធ្វើការក្រៅម៉ោងពួកឯងធ្វើការដោយឯករាជ្យពួកគេភាគច្រើនមិនហ៊ានធ្វើការចរចាទេដូច្នេះតើពួកគេហ៊ានតវ៉ានឹងក្រុមហ៊ុនថតកុនដោយរបៀបណាទេចុងក្រោយពួកគេក៏ក្លាយជាជនរងគ្រោះដោយគ្មាននរណាមើលឃើញ ប៉ាដឹងខ្លួនហើយ ម៉ាក់ទៅហៅពេទ្យ ប៉ា ក្នុងវិស័យព័ត៌មាននិងវិស័យថតកុនពីរនេះស្តៀងគ្នាណាស់ជាក្រុមការងារនឹងគ្នាពួកយើងមិនដឹងថាក្នុងមួយថ្ងៃកើតរឿងអ្វីខ្លះនោះទេតែពួកយើងធ្វើការចេញពីចិត្តនិងក្តីស្រឡាញ់ពួកយើងអាចនឹងមិនដឹងថាក្នុងមួយថ្ងៃទៅថតនៅកន្លែងណាខ្លះកាន់តែមិនដឹងថាអាចជួបគ្រោះថ្នាក់ឬអត់តែពួកយើងត្រូវថតវាឲ្យល្អដើម្បីឲ្យទស្សនិកជនបានមើលឲ្យលឿនបំផុតនេះហៅថាស្មារតីនៃបេសកកម្មការងារនេះពិបាកឲ្យអ្នកក្រៅយល់ណាស់ទោះតែមានគ្រោះថ្នាក់ធំកើតឡើងឬក៏មានអ្នករងការទៅបើអ្នកខាងក្រៅមិនដឹងផងគ្រោះថ្នាក់ការងារក្នុងវិស័យយើងពួកគេមិននឹងអាចយល់ទៅតែពួកយើងមិនបោះបង់ទេមិនខ្វល់ថាត្រូវគេស្ដីបន្ទោសយ៉ាងណាឬរងការឈឺចាប់ប៉ុណ្ណាពួកយើងនឹងមិនបោះបង់វិជ្ជាជីវៈខ្លួនឡើយ
ចំពោះខ្ញុំយល់ថានោះជារឿងត្រូវការពារបំផុតអ្នកជំងឺដែលរបួសបាចង្កូននៅពេលនេះគឺផុតពីគ្រោះថ្នាក់ហើយអ្នករបួសផ្សេងទៀតក៏បានចេញពីមន្ទីរពេទ្យដែរក្រុមអ្នកកាន់កាមេរ៉ាមួយក្រុមបាននាំគ្នាធ្វើកោតកម្មទាមទារឲ្យថៅកែគោរពសិទ្ធិការងារនៅពេលនេះក្រុមអ្នកកាន់កាមេរ៉ាធ្វើកោតកម្មបានន័យថាក្រុមទាំងមូលគឺត្រូវផ្អាកការងារចុងខុសតារាសម្ដែងគឺពិបាកណាស់ចុងក្រោយពួកយើងគឺថតមិនទាន់យើងនឹងខកខានថ្ងៃចាប់បញ្ចាំងនឹងត្រូវចេញសងថ្លៃកុងត្រារដ្ឋាភិបាលនិងបញ្ជាឲ្យបញ្ឈប់ការងារ បើអ្នកកសែតមិនចាក់រុកបកបញ្ហាទេនោះពួកអស់នេះហ៊ានងើបធ្វើកោតកម្មទៀតដូរចំណងជើងថតបន្តទៀត មិនមែនចឹងទេថៅកែគឺថាគ្មានអ្នកណាព្រមធ្វើការទេខ្ញុំជាជាងប្រមូលក្រុមថតពាណិជ្ជកម្មក្រុមថតទូរទស្សន៍មកដែរប៉ុន្តែពួកគេធ្វើកោតកម្ម ឲ្យលុយថ្លៃជាងមុនទៅអាស៊ីធំយ៉ាងនេះខ្វះអីមនុស្សមកធ្វើការបណ្តែថារកមិនបានប្រាប់ទាំងអស់គ្នាឲ្យបានដឹងណាលុយមិនសំខាន់ទេគេទៅយុះយើងទើបជារឿងសំខាន់យ៉ាងណាក៏មិនអាចឈប់បានដែរ មានត្រូវចាំពាក្យថា Hollywood នៃភាគខាងកើតគ្រប់ពាក្យពេចន៍ទាំងអស់គឺសរសេរដោយញើសឈាមពួកយើងមិនថាធ្វើក្នុងវិស័យភាពយន្តទូរទស្សន៍អ្នកជោគព័ត៌មានឬក្នុងវិស័យព័ត៌មានមិនខ្វល់ថានៅក្នុងវិស័យណាទេនាពេលនេះគឺមានមនុស្សតែពីរប្រភេទគឺអ្នកហ៊ានទទួលយកភាពអយុត្តិធម៌និងអ្នកដែលក្រោកឈរឡើងប្រឆាំងភាពអយុត្តិធម៌យ៉ាងម៉េចនឹង ពួកគេចូលរួមទាំងអស់គ្នាហើយចង់ខ្ញុំក៏ចង់គាំទ្រពួកគេដែរក្នុងនាមជាអ្នកសារព័ត៌មានត្រូវរក្សាចំហនៅការធ្វើការដើម្បីសង្គមត្រូវទេបើខ្ញុំមិនចូលរួមជាមួយពួកគេមានអារម្មណ៍ថាដូចជាកំពុងតែបោះបង់មិត្តភក្តិខ្លួនឯង ឯងជាមនុស្សធំហើយបើគ្មានគោលជំហរច្បាស់លាស់ឬគ្មានទស្សនៈផ្ទាល់ខ្លួនទេនោះធ្វើអ្នកកសែតយ៉ាងម៉េចទេ គិតថាបងម៉ែនគិតយ៉ាងណា បងម៉ែនមិនច្បាស់លាស់ទេតែបើជាយានខ្ញុំដឹងច្បាស់មើលទៅអ្នកកាន់កាមេរ៉ានៅ SNK គ្មានទេ បើពេលនេះខ្ញុំនៅ SNK ប្រហែលជាត្រូវធ្វើពុតមិនឃើញអ្វីទាំងអស់តែឥឡូវធ្វើអត់បានទេខ្ញុំគួរធ្វើម៉េច ក្រែងដៀលខ្ញុំថាស្រីល្ងងឯឥឡូវឯងមកសួរយោបល់ខ្ញុំម៉េ និយាយឲ្យខ្ញុំសប្បាយចិត្តបន្តិចមក ក្នុងនាមអ្នកសារព័ត៌មានខ្ញុំនឹងផ្សាយរឿងនេះឲ្យបានត្រឹមត្រូវបំផុតបែបនោះនឹងជួយពួកគេបានខ្លះតែក្នុងនាមជាដៃគូឯងខ្ញុំគិតថាឯងចង់ធ្វើអីធ្វើនឹងទៅគេធ្វើរឿងគេឯងធ្វើរឿងខ្លួនឯងខ្វល់ធ្វើអីទៅសំខាន់ឯងអាចឆ្លើយសំណួរខ្លួនឯងយល់ទេ លាវជាណា មិនអីទេចុចបិទចុចថតនៅលើប៊ូតុងតែមួយទេខ្ញុំដឹងធ្វើមិនហើយ អត់ទេខ្ញុំចង់បានន័យ ខ្ញុំ ថា ដឹងហើយកុំញញ័រកុំថាកាមេរ៉ាថតឲ្យបានល្អដឹងហើយឆាប់ទៅនៅធ្វើមុខស្ញូញអីទៀត ត្រូវចាំណា ដឹងហើយក ុំធ្វើឲ្យទូតសនិចរត់អត់ ស្អាតប៉ុនយើងគេមិនរត់ទេ ត្រូវមានការស៊ើបអង្កេតច្បាស់លាស់ មានការស៊ើបអង្កេតច្បាស់លាស់ ឧស្សាហកម្មភាពយន្ត ការពីឧស្សាហកម្មភាពយន្ត ខំឲ្យធ្វើការលើកកម្លាំង ការខំធ្វើការលើកកម្លាំងការគ្រប់គ្រងអង្គសាសត្រូវមានការស៊ើបអង្កេតច្បាស់លាស់ ធ្វើឬអត់សម្រាប់ខ្លួនឯងចុះខ្ញុំគោរពការសម្រេចចិត្តគ្រប់គ្នាតែការចាក់ផ្សាយនៅតែត្រូវបន្តបើចង់ចូលរួមធ្វើកតកម្មប្រាប់ខ្ញុំដើម្បីឲ្យខ្ញុំរកអ្នកជំនួសតែបើគ្មានទេខ្ញុំតំណាងឲ្យក្រុមហ៊ុនអរគុណគ្រប់គ្នាតែបើទៅធ្វើកតកម្មទាំងអស់គ្នាខ្ញុំនឹងឲ្យអ្នកកសែតជួយសម្រួលនិងយកអ្នកសារព័ត៌មានមកថតជំនួស ថាម៉េចយកអ្នកកសែតមកថតជំនួសអញ្ចឹងខ្ញុំត្រូវធ្វើការថែមម៉ោងដើម្បីបង្រៀនពួកគេមែនទេហើយចុះ
ខ្ញុំសម្រេចទៅធ្វើកោតកម្មហើយ មិនបាច់មកធ្វើការក៏បានដាក់ច្បាប់សម្រាប់ប្រចាំឆ្នាំទៅឥឡូវវាខ្លាចជាកតកម្មរបស់ក្រុមអ្នកកាមេរ៉ាហើយលោកគឺជាមេក្រុមពួកគេមិនមែនអ្នកកាន់កាមេរ៉ាទេបើមានអ្នកចង់ទៅពិតមែនខ្ញុំសន្យាថាក្រុមហ៊ុនមិនប្រឆាំងឡើយនេះតារាងបំពេញឈ្មោះចាប់ការងារនឹងមានអ្នកមកយកទៅយ៉ាងម៉េចកុំសំបីតែគិតណែឯងជឿដែរទេថាស្រីម្នាក់នោះនឹងគោរពតាមសន្យាអ្នកទាំងអស់គ្នាមានដំណើរមួយខ្ញុំចង់ប្រកាសស្ថានភាពបងប៉ាវធំបាននឹងនៅវិញហើយពេលនេះគាត់ជាមិនទាន់បានទេតែប្រពន្ធគាត់គឺចង់ឲ្យខ្ញុំអរគុណចំពោះគ្រប់គ្នាដោយសារមានការរួបរวมរបស់អ្នកទាំងអស់គ្នាទីបំផុតក្រុមហ៊ុនថតកុនយល់ព្រមចរចាជាមួយនឹងពួកយើងហើយយ៉ាងម៉េចមិនសប្បាយចិត្តរឿងអីទៀតហើយ ហេតុអីយកព្រមឲ្យលីជិនសម្ភារ ព្រោះថានាងប្រកែបើនាងស្មោះត្រង់ដែរខ្ញុំក៏ព្រមសម្ភារដូចគ្នា តើនាងធ្វើអ្វីទើបអាចឲ្យលោកបដូរចិត្ត គឺនាងយល់ព្រមសម្ភាររួមគ្នាមួយជាមួយនឹង SNK នាងក្បត់នឹងវេទិកាសាធារណៈលោកនៅខាងនាងទៀតអី កុំនិយាយអញ្ចឹងអីនាងមានការយល់ឃើញធំទូលាយនាងមិនខ្វល់ខ្លួនឯងនៅក្រុមណាមិនឲ្យចំនួនអ្នកមើលនិងកម្រិតល្បីមកបង្អាក់ដំណើរការនាងអ្វីដែលនាងខ្វល់គឺសាច់រឿងនិងអ្នកដែលនាងសម្ភារដឹងអត់ថាធ្វើឲ្យខ្ញុំនឹកឃើញអ្នកណាគឺនាងកាលពី10ឆ្នាំមុនដូច្នេះជាក់ស្ដែងខ្ញុំកំពុងជួយរូបនាងកាលពីមុនមិនមែនជាលាវយឿនទេ ខ្ញុំចាំបានមិនបានរំលឹកខ្ញុំទេ អញ្ចឹងឈប់ល្អកកនឹងគ្នាទៅដោយធ្លាប់និយាយអញ្ចឹងមនុស្សជោគជ័យមានតែពីរប្រភេទទេគឺមនុស្សល្ងងនិងមនុស្សមោះមុតមនុស្សមោះមុតធ្វើអ្វីសម្រាប់បានផលមនុស្សល្ងីល្ងើព្យាយាមធ្វើរឿងដដែលដើម្បីសម្រេចបានផលប្លែកថ្មីនេះជាវិធីបង្កើតអ្វីដែលថ្មីត្រូវទេ អ្នកយកព័ត៌មានអាចសម្រុកទៅមុខតែថ្នាក់ដឹកនាំមិនអាចទេឥឡូវយល់ហើយថាមិនហេហ្វៃនឹងបង្ហោះធ្វើបែបនោះ ការពីឧស្សាហកម្មភាពយន្តមានការបង្ខំឲ្យធ្វើការលើកមក តែជប់គេបន្តិច គិតថាស្អែកនៅសល់ប្រហែលនេះទីថាបណ្ដាលពាក់កណ្ដាលទេធ្វើឲ្យព្រមចរចាជាជ័យជំនះរយៈពេលខ្លីហើយការសំខាន់គឺសំណើដែលមានការចរចាវាយអស់ទៅ3ថ្ងៃទៀតប៉ុណ្ណោះរឿងរ៉ាវនឹងត្រូវបំភ្លេចចោលព្រះអាទិត្យនឹងរះឡើងជាថ្មីហើយគ្រប់គ្នាត្រឡប់ទៅធ្វើការថើតក្រោមមនុស្សដដែល SNK មិនផ្សាយអញ្ចឹងយើងនឹងផ្សាយទោះជាសារតែម្នាក់អ្នកសារព័ត៌មានក៏នៅផ្សាយ ខ្ញុំមានបំណងល្អទេ Channel នាងមានមនុស្សចូលមើលប្រហែល សមត្ថភាពអន្តរនៅលើចំនួនមនុស្ស តែអញ្ចឹងមែន សំទោស ប្រយ័ត្នប្រយែងបន្តិចទៅ បងម៉ែនខ្ញុំមិនអីទេ អ្នកទាំងអស់គ្នាការខំប្រឹងគ្រប់គ្នាប្រហែលថ្ងៃនេះមិនបានអាសាបង់ទីការទៀមទារបស់ពួកយើងមានអ្នកមើលឃើញហើយក្រុមហ៊ុនថតកុនត្រូវបានបិទទ្វារថៅកែនិងអ្នកដឹកនាំរឿងបានធ្វើការសុំទោស
បងប៉ៅធំក៏ទទួលបានសំណងដែរដូច្នេះសហគមន៍អ្នកថតភាពយន្តសម្រាប់បិទការធ្វើកោតកម្មត្រឡប់ទៅធ្វើការវិញជ័យជំនះនេះមិនមែនដោយសារខ្ញុំឬក៏បងប៉ៅធំទេគឺដោយសារទាំងអស់គ្នាម្ដងនេះទាំងភាពយន្តទូរទស្សន៍និងឧស្សាហកម្មព័ត៌មានបានរួមគ្នាជាធ្លុងមួយក្រោកឡើងដាក់សម្ពាធបង្ហាញថាត្រឹមកូនសោតូចមួយក៏អាចបញ្ឆេះម៉ាស៊ីនបានពួកយើងតស៊ូមិនមែនឥតប្រយោជន៍នោះទេយើងមកស្ដាប់បងប៉ៅធំទៅ ដើម្បីគ្រួសារខ្ញុំដើម្បីគ្រប់គ្នាខ្ញុំនឹងខំប្រឹងស្ដារកាយសម្បទាត្រឡប់មកវិញខ្ញុំនឹងក្រោកឈរឡើងវិញម្ដងទៀតថ្ងៃណាមួយខ្ញុំនឹងកាន់កាមេរ៉ាបានវិញណោះនិយាយបានល្អមែន កុំយំអីកញ្ចក់វ៉ែនតាស្អាតនេះតិចគេសើចទៅ មកពេលរំភើបពេក បញ្ហាធំពេលនេះអ្នកកសែតធ្វើតាមតែចិត្តរៀងខ្លួនហើយពួកយើងចាញ់ប្រៀបគេជានិញសាស្រមៃទៅក្នុងអាគារមួយពោពេញទៅដោយកណ្ដុលវាចុះឡើងដើម្បីស្វែងរកចំណីគ្មានអ្នកណាបញ្ឈប់វាបានទេបើយើងដាក់ថ្នាំបំពុលនិងប៉ះពាល់ដល់អ្នកដទៃតែបើមិនធ្វើនឹងប៉ះពាល់ដល់យើងវិញតែបើសិនជាយើងយកឆ្មាមួយដែលមានការវឹកហាត់បានយ៉ាងល្អមិនដើម្បីស៊ីកណ្ដុរនោះទេតែដើម្បីបន្លាចកណ្ដុរបើ ISO បើកចំហទូលាយប្រព័ន្ធផ្សព្វផ្សាយនឹងមានអំណាចត្រួតពិនិត្យឡើងវិញសាធារណជននឹងមើលឃើញពីដំណាភៀបរបស់យើងហើយពួកគេនឹងទុកចិត្តយើងខ្ញុំថាវានឹងកាន់តែមានប្រសិទ្ធភាពដូច្នេះសំណើរបស់ខ្ញុំចង់ឲ្យយើងរកអ្នកសម្របសម្រួលម្នាក់ដែលមកពីក្នុងវិស័យនេះជាអ្នកក្រៅប្រព័ន្ធដើម្បីជាស្ពានចម្លងយើងនឹងផ្ដល់ព័ត៌មានផ្ទាល់ដៃពួកគេឲ្យពួកគេសាកសួរនិងមើលឃើញផ្ទាល់ភ្នែកកាត់បន្ថយព័ត៌មានខ្លាំងៗមានអ្នកណានៅក្នុងចិត្ត បើចង់បង្ហាញថាយើងពិតជាចង់ផ្លាស់ប្ដូរមែននោះត្រូវជ្រើសរើសដោយបើកចំហអ្នកកាសែតប្រចាំនៅស្នាក់ការរដ្ឋាភិបាលត្រូវនឹងអ្នកមានសមត្ថភាព អូខេខ្ញុំនឹងស្នើទៅក្រុមប្រឹក្សា Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten